ប្រនបត្តិការបង្ក្រាបជាក់ស្ដែងករណីលួចមានស្ថានទម្ងន់ទោសកាច់កមតោប្រដាប់អាវុធយ៉ាងសកម្មក្នុងរាជធានីភ្នំពេញចាប់ខ្លួនជនសង្ស័យពីរនាក់នាយកដ្ឋាននគរបាលព្រំប្រទានបានទទួលព័ត៌មានថាមានករណីកាច់កមតោជាបន្តបន្ទាប់ក្នុងភូមិសាស្ត្រ ខណ្ឌចំការមុននឹងខណ្ឌបុនពេញបង្កឡើងដោយជនសង្ស័យចំនួន2នាក់ជិះម៉ូតូមួយគ្រឿងម៉ាកឃ្លីកពណ៌សប្រដាប់ដោយអាវុធខ្លីមួយដើមក្រោយពីទទួលបានព័ត៌មានខាងលើដោយអនុវត្តតាមបទបញ្ជារបស់ឯកឧត្តមឧត្តមសេនីយ៍ឯកងៀងជួរប្រធាននាយកដ្ឋានព្រំប្រទាននាយកដ្ឋាននគរបាលព្រំប្រទានបានប្រើប្រាស់កម្លាំងជំនាញដឹកនាំដោយលោក អដាមសនិតត្រីបុត្រវណ្ណរតអនុប្រធាននាយកដ្ឋានដើម្បីចោះល្បាតតាមភូមិសាស្ត្រខាងលើរហូតដល់ថ្ងៃទី9ខែធ្នូឆ្នាំ2021វេលាម៉ោង20:10នាទីកម្លាំងជំនាញយើងបានប្រទះឃើញមុខសញ្ញាសង្ស័យចំនួន2នាក់កំពុងធ្វើសកម្មភាពកាច់កមតូមួយគ្រឿងម៉ាក C125ពណ៌ខ្មៅពាក់ផ្លាកលេខភ្នំពេញ 1.1946 ដែលជនរងគ្រោះបានចតនៅមុខអាគារម្ដុំសួនច្បារវត្តបទុមបដីផ្លូវលេខ246កែងផ្លូវសុធារសសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញភ្លាមនោះសមត្ថកិច្ចយើងបានធ្វើការឡោមព័ទ្ធតែជនសង្ស័យបានដឹងខ្លួនហើយក៏ដកអាវុធខ្លីមួយដើមពណ៌សម៉ាក ឡាម៉ាម៉ាក់ស៊ូបាញ់មកលើកសមត្ថកិច្ចយើងបណ្ដាលឲ្យលោកអាដាមស្នេហ៍ត្រីប៊ុនវណ្ណរតអនុប្រធាននាយកដ្ឋាននគរបាលព្រំប្រទានរងរបួសត្រង់ផ្លូវខាងឆ្វេងក្រោយពីបាញ់អស់គ្រាប់ជនសង្ស័យបានព្យាយាមរត់គេចខ្លួនតែត្រូវសមត្ថកិច្ចយើងឃាត់ខ្លួនបានអត្តសញ្ញាណជនសង្ស័យ1ឈ្មោះប្រឹងសំណល់ហៅរស់ចន្ទធីហៅរស់សរិន ហៅម៉ៅភេទប្រុសអាយុ33ឆ្នាំជនជាតិខ្មែរមានស្រុកកំណើតនៅភូមិយូសខុមរិស័យសាញ់ស្រុកស៊ីធរកណ្ដាលខេត្តព្រៃវែងបច្ចុប្បន្នស្នាក់នៅបន្ទប់ជួលភូមិទួលសង្កែសង្កាត់ទួលសង្កែខណ្ឌរិស័យកែវរាជធានីភ្នំពេញ 2ឈ្មោះធីសាវុនភេទប្រុសអាយុ39ឆ្នាំជនជាតិខ្មែរស្នាក់នៅភូមិដូនតុងឃុំប្រណិតព្រះស្រុកមេសាងខេត្តព្រៃវែង វត្ថុចាប់យករួមមានអាវុធម៉ាកឡាម៉ាម៉ាក់2មួយដើមម៉ូតូម៉ាកឃ្លីកពណ៌សមួយគ្រឿងស្លាកលេខព្រៃវែងមួយX41 22មួយម៉ូតូជនសង្ស័យជិះធ្វើសកម្មភាពម៉ូតូម៉ាកC125ពណ៌ខ្មៅស្លាកលេខភ្នំពេញ1JX9431ម៉ូតូជនរងគ្រោះដែកអសរទេចំនួន1ដែកសំប៉ែកកាត់ កម៉ូតូចំនួន4កូនសោមួយចំនួនស្លាកលេខម៉ូតូចំនួន3សន្លឹកបន្ទាប់ពីធ្វើការកត់ខ្លួនកម្លាំងជំនាញរបស់នាយកដ្ឋាននគរបាលព្រំប្រទានបាននាំខ្លួនជនសង្ស័យខាងលើនិងវត្ថុតាងមកកាន់នាយកដ្ឋាននគរបាលព្រំប្រទានដើម្បីធ្វើការសាកសួរក្រោយពីធ្វើការសាកសួរចប់ជនសង្ស័យបានឆ្លើយសារភាពថា នៅថ្ងៃទី9ខែធ្នូឆ្នាំ2021វិលៀមម៉ោង1:07ពួកខ្លួនបានជិះម៉ូតូមួយគ្រឿងម៉ាកឃ្លីកពណ៌សឆ្នាំផលិតពី2021ពាក់ផ្លាកលេខព្រៃវែងមួយX41២ចេញពីវត្តសន្សំកុសលដើម្បីដើររកលួចម៉ូតូកាច់កម៉ូតូដែលគេចតតាមផ្លូវសាធារណៈរហូតដល់វិលៀមម៉ោង1:10នាទី ពួកខ្លួនបានជិះមកដល់ម្ដុំផ្សារទួលតំពូងបានឃើញម៉ូតូមួយគ្រឿងម៉ាកC125ពណ៌ខ្មៅឆ្នាំផលិតពី2022ដែលគេចតទុកមុខហាងហើយឈ្មោះធីសំណល់បានធ្វើសកម្មភាពយកដែកសំប៉ែតមុខស្រួចបុកទំលុះបំបែកសោកាច់កបានសម្រេចរួចជិះទៅលក់ ឲ្យបរិះម្នាក់នៅផ្លូវជាតិលេខ2ម្ដុំរង្វង់មូលគួរស្រូវពេលលក់បានហើយពួកខ្លួនក៏ជិះម៉ូតូចូលមកភ្នំពេញវិញដើម្បីដើររកលួចបន្តទៀត
Rồi hốt đo mong, rồi hai mập hay. Về đo mật đông xuân cho ba vật bật trúng. Có ban khơi mật tô mùi khương. Mạ xe mà rồi mập hay bám. Để cho túc cho mục à kia mùi gần lành. Hai bộ khuôn bạn đo ở vụt lấy. Đại xiết nơi chẳng kê mọc bằng chỗ cọp. Rút đa xong đau từ rộng mật tô đại kê cho túc chào nụ. Về công phong phương sạc cam hợp hiệp cách có. Bạn xâm rạch hai bẩm rong chi kịch luôn. Có khơi miên xâm mặt kịch tục đó. Hai cuộc luôn. Bạn manh to chi mùi xâm mặt kịch. Bạn đã lòi xâm mặt kịch mà nè rong rụng buồn. Bị bánh ọc cốp. Có trời xâm mặt kịch chập luôn. Tại mà đòn. Chấm cuộc áo vật khơi. Cứ cuộc luôn bạn mọc bị chi mùi bâu. Đại thuộc đào lùi cách có mà tô chi mùi khỉa. Hai chi mùi bâu. Ní cứ trợ bàn phổ lý bánh sắp ca bì gần lạch nam môn bạch đầu hời. Trao bì giả cam hợp hiệp lùi cách co mà tô khẳng lời ní. Chúng xong xảy, bàn phơ giả cam hợp hiệp lùi cách co mà tô bàn xâm rách chúng luôn pram lược tiếp. Nếu không nông phu mà xa khăn tù cột mùi lớp, đồn quên mùi lớp, chú ba âm bơ mùi lớp, nâng khăn chúng ca môn phi lực. Hai mà tô đai lùi bàn cư dọc tàu lùa ai bà rõ mà nè nâu khai tạc ảo. Phát cho bọn, cầm lăng châm niên cầm phung co sang sông đồng rướng, nâng vật thọ tàng, bằng chung tự ai dạy ca ôm xa la đồng bông rì thịp đồng bình, đặc biệt bắn tiết tố, tạm cho bạp.